ជំរាបសួរនិងសួស្តីបងៗដែលកំពុងមើលវីដេអូមួយនេះសម្រាប់ការធ្វើចុងស៊ីម៉ាំងផ្សារស៊ីម៉ាំងអីគឺខាងប្អូនធ្វើច្រើនវីដេអូដែរហើយប៉ុន្តែវីដេអូមួយនេះគឺគាត់ដាក់ចុងស៊ីម៉ាំងធំទីបដល់តែ133គាត់ដាក់ភ្លោះពីរសងខាងតែម្ដងហើយសំខាន់ម៉ូដរបស់គាត់គឺធ្វើរៀងប្លែកពីគេដែរដោយសារតែគាត់ស្រឡាញ់ម៉ូដហ្នឹងអញ្ចឹងសម្រាប់ខាង admin គឺអត់បញ្ហាទេបងបងស្រឡាញ់ម៉ូដណាបងបងអាចប្រាប់បានបងបងអូនអូនអាចបើករូបដើម្បីឲ្យជាងមើលបានអូនអូនពេលដែលមកដល់ទីតាំងហាងណាហើយនៅក្នុងវីដេអូនេះខ្ញុំក៏ដាក់ពីរបៀបធ្វើតាំងពីអឺមុនដំបូងរហូតដល់ចិត្តចុងបញ្ចប់ដោយសារតាំងពីសារមុនដំបូងខ្ញុំអត់មានបានទៅថតទេពេលខ្លះគាត់សារបានតិចតួចហើយបានខ្ញុំទៅថតហើយនឹងពេលចុងបញ្ចប់ពេលខ្លះខ្ញុំអត់នៅដល់ចុងចប់ទេពេលដែលបងបងយកឡានមកដល់ទីតាំងអញ្ចឹងស្រួលណាស់បងបងអត់មានចាំអត់ចាំយូរឬក៏ពិបាកអីទេគឺយើងវាស់កាត់ភ្លាមភ្លាមតែម្ដងហើយម៉ូដឬក៏ខ្នាតអីផ្សេងផ្សេងគឺវាស់ភ្លាមកាត់ភ្លាមសារភ្លាមហើយសម្រាប់ទីបអ៊ីណុកគឺបងបងអាចរើសទៅតាមតម្រូវការដែលបងចង់ត្រូវការនឹងបានយើងមានទីបសម្រាប់ឲ្យបងបងជ្រើសរើសគ្រាន់តែបងឃើញនៅក្នុងវីដេអូខ្លីៗហ្នឹងគឺបងដឹងបាត់ទៅហើយថាឡានគាត់មិនមែនសារតិចម៉ោងទេទម្រាំតែធ្វើហើយចុងស៊ីម៉ាំងហ្នឹងគឺយើងសារចិត្ត2ថ្ងៃបងបងថ្ងៃទី2គាត់មកដល់គឺកន្លះថ្ងៃហើយអញ្ចឹងធ្វើរហូតដល់យប់ធ្វើដល់ម៉ោង8ជាងយប់ដោយក្នុងការ live ខ្ញុំកាលពីម្សិលមិញអញ្ចឹងអូត្រង់កន្លែងហ្នឹងខ្ញុំចង់បញ្ជាក់តិចម្សិលមិញហ្នឹងខ្ញុំក៏បាន live វីដេអូជាក់ស្ដែងឲ្យបងបងមើលដែរដោយសារតាខ្ញុំតនេប៉ុន្តែ live មិនបានប៉ុន្មាននាទីដោយសារតាដាច់ Wi-Fi ក៏ខ្ញុំឈប់ live ត្រឹមហ្នឹងទៅបងបងកុំភ្លេចជួយ like ហើយនិង share វីដេអូខ្ញុំផងណាបងបងដោយសារតាមួយរយៈនេះ page គ្រប់ page ទាំងអស់ភាគច្រើនដាច់ follower ខ្លះអញ្ចឹង page ខ្ញុំក៏មានបញ្ហាដូចគ្នាដែរអរគុណបងបងទុកជាមុនដោយសារតែចុងស៊ីម៉ាំងរបស់គាត់ដាក់ទីបធំបងបងអញ្ចឹងទៅជើងក៏យើងត្រូវធ្វើឲ្យមាំដែរអញ្ចឹងទៅធ្វើឲ្យមានការថែមថយទីបអាស្រ័យទៅលើស្ថានភាពជាក់ស្ដែងមកដល់ត្រឹមនេះប្រហែលជាធ្វើឲ្យ60%បងបងអានេះខ្ញុំថតចិត្តចិត្តឲ្យបងបងមើលយូរយូរធ្វើដល់យប់ម្ដងដោយសារតែបងបងបើសិនជាការទទួលធ្វើខាងខ្ញុំភាគច្រើនបើសិនជាបងមកជិតគៀកថ្ងៃអឺគៀកម៉ោងចេញទៅផ្ទះឬក៏ពួកយើងធ្វើអត់តាន់គឺយើងអត់ទទួលទេថងកន្លែងហ្នឹងក៏ខ្ញុំសូមអធ្យាស្រ័យដល់បងបងខ្លះដែលគាត់ចង់ឲ្យខាងខ្ញុំធ្វើបងបងអាចមកពីព្រឹកឬក៏មកពីថ្ងៃអីចឹងណាបងបងកុំមកល្ងាចល្ងាចពេកមកដល់ត្រឹមនេះក៏ចង់អរគុណដល់បងរត់ឡានខ្សែគាត់ឃើញហាងខ្ញុំមិនទាន់បិទហ៎ចឹងគាត់នៅចុះមកជួយទិញទៀតឥឡូវក៏លេខមកមើលឡានតែគាត់កំពុងផ្សារចុងស៊ីម៉ាំងនឹងបដាគឺយើងសារចិត្តរួចរាល់ហើយយើងសាករុនមើលអីចឹងទៅថាវាជាប់ឬក៏មិនជាប់បើសិនជានៅថាអង្គើឬក៏គាត់ចង់ថែមអីទៀតឬក៏គាត់ខ្លាចអត់មាំអីទៀតគឺយើងសារថែមទៀតដូចខ្ញុំប្រាប់បងបងនៅក្នុងវីដេអូអញ្ចឹងឲ្យតែបងបងថាចង់ថែមនេះចង់ថែមនោះចង់ដាក់នេះដាក់នោះគឺអត់បញ្ហាទេបងសម្រាប់ទីតាំងកន្លែង admin មួយនេះគឺអាស្រ័យទៅលើការស្រឡាញ់ការពេញចិត្តពីម្ចាស់ឡានគ្រាន់តែអស់លុយទៅតាមអីវ៉ាន់ដែលបងថែមថយហ្នឹងខ្ញុំអត់បាននៅថតដល់ឡានហ្នឹងរួចហើយ100%ទេបងបងដោយសារយប់ពេកអរគុណច្រើនជម្រាបលាបងបងជួបគ្នាវីដេអូក្រោយទៀត។